ដោយសារតែ FIFA World Cup ប្រហែលថ្ងៃនេះវាលុកពេញបណ្ដាញសង្គមអញ្ចឹងហើយក៏ធ្វើឲ្យព័ត៌មានដែលត្រូវឲ្យប្រជាជនកម្ពុជាយើងទៅរំជើបរំជួលបែរជាអត់សូវផ្ទុះសោះសាយក៏ប៉ុន្តែនៅក្នុងបណ្ដាញសង្គមថៃ content creator ថៃគេនិយាយពេញនឹងតែម្ដងគេហួសចិត្តគេមិននឹកស្មានគេសោកស្ដាយថាហេតុអ្វីក្រុមកីឡាករជំរើសជាតិរបស់គេដែលជាប់ចំណាត់ថ្នាក់លេខ60ជាងត្រូវមកចាញ់ក្រុមកីឡាករជំរើសជាតិកម្ពុជាដែលស្ថិតនៅលេខរៀងទី100ជាងនេះអញ្ចឹងហេតុអ្វីក៏អាចទៅរួចបានគឺគេកំពុងតែមានការខកចិត្តជាខ្លាំងចំពោះក្រុមជំរើសជាតិកីឡាករប្រទេសគេហើយបើសម្រាប់ក្រុមជ្រុលនិយមថៃមួយចំនួនវិញគឺគេបានលើកឡើងថាគេដូចជាអត់ចង់ទទួលស្គាល់ការពិតថាក្រុមជម្រើសជាតិបាល់ទះកម្ពុជាយើងបានយកឈ្នះក្រុមជម្រើសជាតិគេគេថាអូក្រុមជម្រើសជាតិថៃដែលគេយកទៅប្រកួតនៅ CV World Cup ឯប្រទេសហ្វីលីពីនគឺមិនមែនជាក្រុមកីឡាករជម្រើសជាតិពិតប្រាកដទេគេយកតាមសាលាអីនៅតាមជនបទនិយាយទៅគឺអ្នកខ្លះវាអត់ព្រមទទួលស្គាល់ការពិតទេប៉ុន្តែសម្រាប់នៅប្រទេសកម្ពុជាយើងអត់ដឹងថាមិនព័ត៌មានហើយក៏អត់សូវមាន content creator ណាដែលនិយាយពីព័ត៌មាននេះដែរគឺអ្នកខ្លះគឺអត់និយាយសោះហ្មងហើយពេញប្រទេសថៃគេកំពុងតែបណ្ដាញសង្គមថៃគេកំពុងតែមិនសុខចិត្តរឿងនេះមែនតើហើយមានព័ត៌មានថៃក៏ដូចជា content creator ថៃនិយាយច្រើនឥឡូវនេះខ្ញុំលើកពីមតិ content creator ថៃពីរអ្នកនេះគេនិយាយអ្នកលេង social media ថៃគេនិយាយចាំផ្លេត ผู้ชมครับ โอ้พระเจ้าเลยแหละ มันเกิดอะไรขึ้น ล่าสุดในศึกการแข่งขัน CV Cup 2026 ที่ประเทศฟิลิปปินส์วอลเลย์บอลชายทีมชาติไทยพ่ายให้กับวอลเลย์บอลชายทีมชาติกัมพูชา 1 ต่อ 3 เซตนะครับ ซึ่งต้องบอกว่าดีกรีของทีมชาติไทยทีมนี้ អានេះគេមិននឹកស្មានដល់ថាមានរឿងអ្វីកើតឡើងបានក្រុមជម្រើសជាតិបាល់ទះបុរសនេះក្រុមបាល់បុរសថៃហ្នឹងណាបានចាញ់ក្រុមជម្រើសជាតិកម្ពុជា3ទល់នឹង1 เนี่ยจริงๆ แล้วคือเป็นแชมป์ซีเกม 2025 นะครับ อยู่อันดับที่ 67 ของโลก และในสนามเนี้ยที่เคยแข่งมาเนี่ย เคยชนะเป็นแชมป์มาแล้ว 3 สนามนะครับ ในขณะที่ฝั่งกัมพูชาเนี่ย อยู่อันดับที่ 125 ของโลก គេថាក្រុមកីឡាករជម្រើសជាតិថៃដែលបញ្ជូនទៅ CV World Cup នៅប្រទេសហ្វីលីពីនហ្នឹងណាធ្លាប់ជាក្រុមកីឡាករឯកដែលយកទៅប្រកួតក្នុង SEA Games ហើយបានឈ្នះពានហើយក៏ធ្លាប់មានប្រវត្តិឈ្នះពាន3ដងដែរគឺជាក្រុមកីឡាករដែលល្អជាប់លេខរៀងទី60ជាងលំដាប់ពិភពលោកហើយសម្រាប់ក្រុមកីឡាករកម្ពុជាយើងនេះគឺស្ថិតនៅលេខរៀងទី100ជាងឯណោះ ทำให้ทุกอย่างมันพลิกไปหมดเลยครับคุณผู้ชม จากเดิมทีเนี่ยเรามีความหวังว่าจะขึ้นไปชิงชนะเลิศในวันพรุ่งนี้ แต่กลายเป็นว่าตำแหน่งนั้น ต้องยกให้กัมพูชาเสียแล้วนะครับเราพรุ่ง អ្នកគាំទ្រថៃគេមានសង្ឃឹមថាក្រុមកីឡាករជម្រើសជាតិថៃនឹងឈ្នះក្រុមកីឡាករជម្រើសជាតិកម្ពុជាហើយនឹងបន្តទៅវគ្គផ្ដាច់ព្រាត់ដើម្បីលើកពានណាប៉ុន្តែគ្រប់យ៉ាងគឺវាខុសការរំពឹងទុកឥឡូវនេះតំណែងមួយហ្នឹងបានផ្ដល់ទៅឲ្យប្រទេសកម្ពុជាដែលត្រូវទៅប្រកួតនៅវគ្គផ្ដាច់ព្រាត់ นี้เนี่ยกัมพูชาจะได้ขึ้นไปชิงชนะเลิศ ส่วนไทยเราก็หล่นลงไปชิงอันดับ 3 นะครับ ซึ่งต้องบอกว่าผลการแข่งขันครั้งนี้สร้างความ គេថាប្រទេសថៃឥឡូវនេះធ្លាក់មកជាប់លំដាប់លេខប៉ុន្តែវគ្គមុនមិនដឹងថាជាលំដាប់លេខប្រមាណនឹងថាឥណ្ឌូនេស៊ីលំដាប់លេខ1ហើយថៃហើយកម្ពុជាយើងនៅជាលំដាប់លេខ5មក ความช็อกให้กับแฟนคลับวอลเลย์บอลทีมชาติชายไทย ทั้งประเทศเลยเพราะว่าความคาดหวังมันเยอะมากๆ โดยเฉพาะเราไปแข่งกับกัมพูชาเพื่อนบ้านที่ไม่ค่อยจะน่ารักของเราเนี่ย แต่สุดท้ายกลายเป็นแพ้อย่างไรก็ตามนะครับ គេថាក្រុមអ្នកគាំទ្រក្រុមកីឡាបាល់ទះរបស់ថៃហ្នឹងគឺមានខាខកចិត្តជាខ្លាំងគឺខកចិត្តមិនស្ទើរទេដែលក្រុមកីឡាករជម្រើសជាតិថៃហ្នឹងបានចាញ់ប្រទេសកម្ពុជាដែលជាប្រទេសជិតខាងមិនល្អសម្រាប់គេ ในวงการของกีฬามีแพ้มีชนะ เราแพ้เราก็ต้องมีน้ำใจนักกีฬา และก็ต้องขอชื่นชมทีมกัมพูชา ว่าเขาอาจจะเดินเกมดีกว่าเรา อาจจะฝึกหนักกว่าเราหรือเปล่า เพราะว่าเขาชนะเราไปแล้ว ตามนี้ 1 ต่อ 3 เกิดอะไรขึ้นฮะลองคอมเมนต์ គេថាបើធ្វើម៉េចបើយើងចាញ់ហើយបើជាអ្នកកីឡាត្រូវមានទទួលស្គាល់ថាចាញ់ឬឈ្នះវាជារឿងធម្មតាឥឡូវនេះគឺបន្តមកម្នាក់ទៀត ผลการแข่งขันวอลเลย์บอลชาย ล่าสุดนะฮะทำเอาหลายคนตกใจและช็อกนะ เพราะว่าวอลเลย์บอลชายทีมชาติไทย แพ้ให้กับวอลเลย์บอลชายทีมชาติกัมพูชา ด้วยสกอร์1-3 เซตนะฮะ ไม่แน่ใจว่าตอนนี้คนกัมพูชาคงจะกำลังกระหยิ่มยิ้มย่องหรือว่ากำลังดีใจ และไม่แน่อาจจะเสนอข่าวนี้ไปอีกนานก็ได้นะครับ แต่ไม่เป็นไร ម្នាក់នេះគឺមិនខុសពីម្នាក់មុនហ្មងទេគេខកចិត្តយ៉ាងខ្លាំងចំពោះដែលក្រុមកីឡាករជម្រើសជាតិថៃហ្នឹងបានចាញ់កីឡាករកម្ពុជាយើងហ្នឹង1-3ហើយគេបារម្ភថាប្រទេសកម្ពុជាយើងអាចធ្វើឲ្យព័ត៌មាននេះកាន់តែធំបន្តទៀតទៅឬអត់ ครับน้ำใจนักกีฬา รู้แพ้ รู้ชนะ รู้อภัย ให้กำลังใจทีมชาติไทยกันต่อนะครับ สรุปแบบนี้ครับทุกคนจากไทยรัฐสปอร์ตนะฮะไปอ่านติดตามบทความนี้ได้แบบเต็ม ថាធ្វើម៉េចបើកីឡាមានចាញ់មានឈ្នះហើយគេនឹងលើកទឹកចិត្តកីឡាករគេឲ្យបន្តទៅមុខទៀតដូច្នេះខ្ញុំសូមសំណូមពរឲ្យបងប្អូនទាំងអស់គ្នាហ្នឹងហើយធ្វើវីដេអូជាពិសេស content creator ល្បីៗដើម្បីលើកទឹកចិត្តក្រុមកីឡាករកម្ពុជាយើងព្រោះការប្រកួតនេះគឺអានេះគឺវាវគ្គទី1វានៅមានអាវគ្គទី2ដែលយកទៅប្រកួតនៅប្រទេសឥណ្ឌូនេស៊ីទៀតអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងជួយធ្វើព័ត៌មាននេះឲ្យកក្រើកឬក៏ឃើញវីដេអូនេះជួយ share ម្នាក់មួយផងទៅ។